នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអូមិនក៏កូនសួរអីបែបនេះនិងមានរឿងអីមិនស្រួលឡើយអើអត់ទេកូនចេះតែគិតគិតទៅក្រែងលោកវាអាចកើតមានឡើងកូនឈួនពេលដែលជិតរៀបការគេមិនអោយគិតរឿងអីដែលអាក្រក់ក្រក់នោះទេគេអោយគិតតែរឿងល្អល្អអោយវាល្អដូចជាការគិតរបស់យើងអញ្ចឹងអើចាំម៉ាក់បើអញ្ចឹងឆាប់គេងទៅណាម៉ាក់ទៅវិញហើយចាំម៉ាក់លើក្មេងដែលរៀនចប់ពីបរទេសនោះទេតែការរៀបការតាមចាស់ទុំវាអត់ល្អទេមីងហួសសម័យហើយមែនហើយរៀបការតាមចិត្តគឺវាល្អព្រោះនៅក៏ស្គាល់ចិត្តគ្នាប៉ុន្តែបើក្រុមគ្រួសារគេមិនអាចពេញចិត្តនោះបើសម័យនេះវាអត់លុយវាមិនស្រួលទេណាសបិនច្រើនមិនអីទេអ្នកតឡងកុំបារម្ភអីណាព្រោះថាខាងខ្ញុំក៏យល់ព្រមដែរចាគឺកាន់តែឆាប់ក៏វាកាន់តែល្អដែរណាកុំឲ្យយប់យូរសបិនច្រើនបាទអ្នកបងក៏យល់ស្របដែរ
ចាំខ្ញុំជាអ្នករើសថ្ងៃល្អចឹងហើយចំណាយឲ្យក្មួយវ៉ាន់ឌីជាមួយនឹងស្រីម្នាក់នោះតាយ៉ាងណាហើយហើយបងមានបានសួរចិត្តកូនវ៉ាន់ឌីដែរទេមិនអីទេខ្ញុំគិតថាយ៉ាងណាយ៉ាងណាអ្នកបងសូមជួយប្រាប់ខ្ញុំឲ្យបានដឹងផងណាចាវ៉ាន់ឌីគេត្រៀមចាំតែការទេអឺម្នាក់មគ្គទេសនោះកំផែងខ្ញុំចេះតែបារម្ភខ្លាចរឿងមិនល្អកើតឡើងចំពោះក្មួយវ៉ាន់ឌីក្នុងការសម្រេចចិត្តឬក៏ភ្លៀមភ្លៀមពេកក្រែងក្មួយវ៉ាន់ឌីមិនព្រមលោកកៃដេកមិនព្រមទោះមានរឿងអីក៏មិនអាចខកខានបានដែរណ៎អញ្ចឹងមានន័យថាកូនខ្ញុំពិការហើយមែនទេបាន